បាទជួយជួយពួកបាទអរគុណបាទនេះគឺជាម៉ាស៊ីនសក់អំពៅបាទស្វ័យប្រវត្តិបាទម៉ាស៊ីននេះគឺសក់អំពៅដោយស្វ័យប្រវត្តិបាទមានកម្រិតវាច្រើនមុខច្រើនប្រភេទហើយគាត់ថាមិញ 3 ហ្នឹងមានមុខខាងក្រុម2ខាងលើ2នេះនេះជាផ្លែកបិតរបស់ខ្ញុំក្នុងមក3 2 4 8 10ដើមគឺ1នាទីសក់ហើយលឿនមែនតើនេះហើយកន្លែងយើងញឹកទៅដល់សក់ចូល
Mm-hmm.